បាទសួស្តីអ្នកនរគ្នាឥឡូវមុនពេលដែលយើងនិយាយអំពីដូចថាប្រវត្តិតាក់ទងជាមួយការធ្វើ YouTube របស់ខ្ញុំតើវាឆ្លងកាត់ការពិបាកអីខ្លះហើយនឹងការតស៊ូអីខ្លះតម្រាំដល់បានជោគជ័យដល់ថ្ងៃហ្នឹងហើយនេះគឺជា channel ថ្មីរបស់ខ្ញុំមួយទៀតដែលមានឈ្មោះថា channel សុខភាពទូទៅដែលខ្ញុំធ្វើវារយៈពេល2ខែជាងឥឡូវឈិតគ្រប់គោលការណ៍គឺបាន954 subscriber និងចំនួនម៉ោងគឺបាន1481ម៉ោងsubscribe នេះប្រហែលជាស្អែកគឺគ្រប់ហើយចំនួនម៉ោងនេះប្រហែលជាខ្ទង់ខែ2ប្រហែលជាខ្ទង់ខែ2ប្រហែលជាបានគ្រប់គោលការណ៍ខ្ញុំអាចបើកលុយជាមួយ channel ថ្មីនឹងមួយទៀតហើយអញ្ចឹងដោយសារតែការជោគជ័យរបស់ខ្ញុំតាក់ទងជាមួយនឹងការរកលុយតាម YouTube នឹងខ្ញុំបានជោគជ័យ2 channel ថ្មី channel មួយទៀតរបស់ខ្ញុំមានឈ្មោះថា Haisreyleak channel ហើយ channel ថ្មីរបស់ខ្ញុំនេះដែលមានឈ្មោះថា channel សុខភាពទូទៅដែលមាន logo អញ្ចឹងអ្នកនរគ្នាអាចជួយចុច subscribe channel របស់ខ្ញុំទៅហើយជួយមើលដើម្បីគ្រប់ម៉ោងចាំបានរកលុយអ្នកនរគ្នាទៅ channel នេះគឺខ្ញុំធ្វើវាតែរយៈពេល2ខែជាងទេតាមពិតទៅការធ្វើ YouTube វាអាស្រ័យលើវីដេអូណាកាលណាយើងធ្វើវីដេអូល្អវាឆាប់មានអ្នកមើលហើយមានអ្នកគាំទ្រច្រើនហើយចំនួន subscribe យើងថា1000 subscribe នឹងពិបាករកប៉ុន្តែតាមពិត1000 subscribe ភាគច្រើនរកបានមុនចំនួនម៉ោងដោយរបស់ខ្ញុំអញ្ចឹងហើយណាឥឡូវsubscribe បាន954 subscribe ប៉ុន្តែចំនួនម៉ោងតំបាន1000ម៉ោងជាងឯងមិនទាន់បាន2000ម៉ោងទេអញ្ចឹងប្រហែលជាខ្ទង់ខែ2ណាអញ្ចឹងអានេះស្អែកគ្រប់ប៉ុន្តែអានេះតើដល់ខែ2មិនគ្រប់ហើយអ្នកនរគ្នាមើលថាវីដេអូខ្ញុំមានអីខ្លះវីដេអូរបស់ខ្ញុំគឺមានច្រើនណាតាក់ទងជាមួយនឹងចំណេះដឹងផ្នែកសុខភាពនេះអ្នកនរគ្នាអាចមើលតាមហ្នឹងណាមានបរិញ្ញាតាក់ទងជាមួយនឹងសុខភាពជាច្រើនណានៅក្នុង channel សុខភាពទូទៅរបស់ខ្ញុំហ្នឹងហើយតាក់ទងជាមួយនឹងចំនួនអ្នកទស្សនានៅវីដេអូរបស់ខ្ញុំយើងចុះកន្លែង analytics មកគឺថាក្នុងរយៈពេល48ម៉ោងនេះ48ម៉ោងឬក៏2ថ្ងៃគឺមានអ្នកមើលចំនួន2874 view អាហ្នឹងក្នុងរយៈពេល2ថ្ងៃអាហ្នឹង channel ហ្នឹងបើសិនជាអាចរកលុយបានខ្ញុំគិតថាក្នុងមួយថ្ងៃក៏អាចរកបាន$1ជាងទៅ$2ដែរបើសិនជាវាកើន view ឡើងទៅទៀតណាអាចរកបានច្រើនជាងហ្នឹងទៀតឥឡូវយើងមើលក្នុងរយៈពេល1ម៉ោងតើ channel ខ្ញុំមានអ្នកមើលប្រមាណនេះក្នុងរយៈពេល1ម៉ោងគឺមានអ្នកមើលតែ40ទេសម្រាប់ម៉ោង4ម៉ោង5ស្មើហ្នឹងណាប៉ុន្តែនៅពេលដែលចូលដល់យប់បន្តិចចូលដល់ម៉ោង9ម៉ោង10ក្នុង1ម៉ោងហ្នឹងមានអ្នកមើលដល់200 300 view វាចាប់ផ្ដើមកើនណានេះឈ្មោះ channel របស់ខ្ញុំឈ្មោះថា channel សុខភាពទូទៅណាបើសិនជាអ្នកនរគ្នាចង់ជួយគាំទ្រ channel ខ្ញុំអាចគាំទ្រចុច subscribe ឬក៏ជួយទស្សនាដើម្បីឲ្យឆាប់គ្រប់ម៉ោងដើម្បីខ្ញុំអាចរកលុយជាមួយ channel នេះបានលឿនតើឥឡូវយើងនិយាយអំពីបទពិសោធន៍ហើយនឹងផលប្របារបស់ខ្ញុំនៅពេលដែលខ្ញុំរកលុយជាមួយ YouTube ដំបូងតាមពិតទៅខ្ញុំចាប់ផ្ដើមជាមួយ YouTube នេះតាំងពីឆ្នាំ2016ម៉េះកាលហ្នឹងខ្ញុំរៀននៅសាកលវិទ្យាល័យនៅកពតណាខ្ញុំរៀនពេទ្យនៅសាកលវិទ្យាល័យអន្តរជាតិហៅថា IU ហ្នឹងកាលពីឆ្នាំ2016ហ្នឹងគឺថា YouTube អត់សូវមានអ្នកធ្វើប្រហែលទេកាលហ្នឹងខ្ញុំមានតែទូរស័ព្ទ iPhone 4 មួយអត់តមានកុំព្យូទ័រឯកាលហ្នឹងអត់តចេះកុំព្យូទ័រទៀតប៉ុន្តែស្រាប់តែបើក YouTube មើលបើកស្រាប់តែឃើញខាងអីគេ Cam Top Tech ដំបូងមានតែ Cam Top Tech ដែលបរៀនការរកលុយតាម YouTube ដំបូងបន្ទាប់មកស្រាប់តែមើលហើយសឹងថាអត់ជឿថា YouTube រកលុយបានទេប៉ុន្តែស្រាប់តែមើលទៅយើងមានអារម្មណ៍ថាដូចជាមាននិស្ស័យជាមួយវាចាប់ដើមស្រាវជ្រាវមើលវាយ៉ាងទៅកាលហ្នឹងគេធ្វើវីដេអូហ្នឹងតាម1ម៉ោងជាងគេបរៀនណាការគោលការណ៍ឆ្នាំ2016 2017ហ្នឹងមើលគេយ៉ាងទៅហើយបង្កើត channel តាមទូរស័ព្ទប៉ុន្តែកាលហ្នឹងធូរមិនដូចឥឡូវទេកាលហ្នឹងបង្កើតតាមមួយអាទិត្យហើយលុយបានណាកាលហ្នឹងហើយវីដេអូ copy ពីគេហើយចម្រៀងយើងយកមកធ្វើអា MP3 lyric song ឯហ្នឹងអាចរកលុយបានស្រួលកាលហ្នឹងអត់ពិបាកទេប៉ុន្តែកាលហ្នឹងដោយសារតែទី1គឺអត់ជឿទី2គឺយើងខ្វះខាតចំណេះដឹងហើយនឹងការប្រើប្រាស់កុំព្យូទ័រអញ្ចឹងណាកាលហ្នឹងឃើញគេរកស្រួលមែនតើហើយកាលហ្នឹងខ្ញុំបង្កើត channel មួយបង្កើតលេងកាលហ្នឹងហើយខ្ញុំយកវីដេអូពី Facebook ទៅ post កាលហ្នឹងបង្កើតមួយអាទិត្យស្រាប់តែវា approve ផ្ញើសារមកហើយវាចេញដុល្លារបបៃតងដល់ពេលហើយទុកចោលប្រហែលជា1ខែ2ខែបើកមើលវាម្ដងទៀតឃើញបាន4សេនកាលហ្នឹងវាតម្លាក់ចូលក្នុង AdSense ហ្នឹងបាន4សេនប៉ុន្តែពេលយូរយើងគិតថាមិនដឹងធ្វើវីដេអូអីយើងអត់ចេះអត់ដឹងថាត្រូវថតវីដេអូអីណាមួយយើងអត់ចេះកុំព្យូទ័រទៀតទុកចោលទៅទុកប្រហែលជា4 5ខែភ្លេចបាត់ទៅភ្លេច password
Gmail nó account YouTube nó click bắt đó hay đọc về năm bị mất đầm pớ cho bạn đam kết tháng trong vừa YouTube đây còn cái của bạn maintain ok hay những anh miên computer đọc về hết xong đối tình bạn computer muối hay số nó thì lại buồn rồi đọc là đọc về khỏi bị tinh máuបញ្ហាដែលកើតមានសំខាន់គឺពីរនោះគឺថាទី1គឺការកាត់តរូបភាពនិងកាត់តវីដេអូដល់ពេលយើងចង់ធ្វើយើងគិតថាអត់ចេះកាត់តរូបភាពអត់ចេះកាត់តវីដេអូមិនដឹងថាធ្វើមិនទេបើព្រោះរូបភាពយើងដឹងហើយធ្វើ YouTube យើងត្រូវការកាត់តរូបភាពដើម្បីធ្វើ thumbnail ហើយនឹង design នៅក្នុងវីដេអូរបស់យើងណាដល់ពេលហើយរៀនតាម Photoshop កាលហ្នឹងរៀនមើលវីដេអូក្នុង YouTube មើលរបៀបគេបរៀនកាត់រូបភាពកាត់អីមើលបដារៀនធ្វើបដាហើយដល់ពេលយើងថ្មីវាបាក់មើលផ្លិចមុខផ្លិចក្រោយផ្លិចមុខផ្លិចក្រោយអញ្ចឹងមើលអានេះចេះអានេះផ្លិចអានោះអញ្ចឹងណាហើយក្រោយមកទៀតក៏រៀនកាត់មកគេរៀនយើងយករូបភាពមករៀនកាត់ហើយផ្លិចអញ្ចឹងទៅកាត់បដាបើវីដេអូមើលបដាកាត់បដាបើវីដេអូមើលបដាដល់ពេលអញ្ចឹងវា stress ណាយើងអ្វីដែលយើងចេះហើយយើងធ្វើមកនឹងវាស្រួលដល់ពេលយើងធ្វើបដាមើលវីដេអូបដាដល់ពេលអញ្ចឹងយើងចេះតែតាមវីដេអូដល់ពេលយើងបិទវីដេអូពុបអត់ចេះដែរធ្វើអត់កើតដល់ពេលធ្វើយូរទៅប្រហែលជាឈិតមួយខែចាប់ដើមចេះ Photoshop ដល់ពេលចេះ Photoshop យើងចេះតែកាត់តរូបភាពនៅវីដេអូដល់ពេលវីដេអូកាលហ្នឹងខ្ញុំមើលគេបរៀនតាក់ទងជាមួយនឹង Sony Vegas Pro download កាលហ្នឹង download ខ្លួនឯងទៀត download តម្រាំតបានមើលវីដេអូពួកឥណ្ឌាផងមើលខ្មែរផង down មកបានទៅប្រើអាចប្រើបានប៉ុន្តែពេលប្រើវាថ្មីសម្រាប់យើងវាដឹងថាត្រូវកាត់អាណាណីមើលមកអូសាំញ៉ាំសឹងថាឈប់ធ្វើជួយអីបើឈប់មួយរយៈទៀតឈប់ប្រហែលជាកន្លះខែកាលហ្នឹងដល់ពេលក្រោយមកទៀតយើងនិយាយដូចថាមានចិត្តស្រឡាញ់វាទៀតយើងមាននិស្ស័យមួយវាចាប់ផ្ដើមសារថ្មីយើងមើលទៅមើលយូរទៅយើងចាប់ផ្ដើមដឹងកលឹះតិចរបៀបកាត់តវីដេអូតាម Sony Vegas ហ្នឹងចេះទៅយើងចាប់ផ្ដើមរៀនធ្វើតាមគេទៅដំបងពិបាកមែនតើអាវីដេអូ 2-3 នាទីហ្នឹងយើងកាត់ប្រហែលជាចូល1ម៉ោងដោយសារយើងអត់ចេះសំបីតែកាត់យើងមិនដឹងកាត់មិនកាត់ហើយលុបជ្រុលអស់អាលីងពេលខ្លះកាត់ហើយអញ្ចឹង click save ហើយពេលខ្លះកាត់ហើយ save មកខុសជាប់អា watermark អា Sony Vegas ហ្នឹងទៀតតែពេលយើងធ្វើម្ដងហើយម្ដងទៀតដល់ពេលយើងធ្វើយូរទៅយើងឆ្ងល់កន្លែងនេះយើងមើលកន្លែងហ្នឹងយើងខ្វះខាតកន្លែងណាយើងស្រាវជ្រាវកន្លែងហ្នឹងធ្វើយូរទៅប្រហែលជាមួយខែជាងកាលហ្នឹងបានចេះស្ទាត់យើងចាប់ផ្ដើមកាត់លឿនណាកាត់លឿនដល់ពេលហើយបញ្ហាមួយទៀតគឺការថតវីដេអូថតដូចថាយើងចង់បរៀនគេតាមកុំព្យូទ័រអញ្ចឹងយើងមិនថត screen កុំព្យូទ័រដល់ពេលកាលហ្នឹងអត់ដឹងថាកម្មវិធីថត screen ហ្នឹងមិនដល់ពេលឲ្យស្រាវជ្រាវមិនដឹងថាកម្មវិធីថត screen កុំព្យូទ័រហ្នឹងគឺ Ocam ខ្ញុំប្រើ Ocam កាលហ្នឹងណាប្រើ Ocam ហើយដល់ពេលមានអាកម្មវិធីថត screen ហ្នឹងហើយដល់ពេលយើងថតអត់ឮសំឡេងកាលហ្នឹងអត់ដឹងយកអាកាស iPhone យើងធម្មតាហ្នឹងយកទៅដោតកុំព្យូទ័រយើងយកមកនិយាយអត់ឮថតមិនក៏ឮឆ្ងល់ថាអីមិនវាvậyហើយឆាតសួរគេតាម YouTube ហ្នឹងមើលវីដេអូគេសួរគេថាបងឯងថតមិនបានឮថតមិនបានឮអត់ខ្ចីមានណាឆ្លើយតបជាមួយសោះដឹងមិនអ្នកខ្លះធ្វើវីដេអូអញ្ចឹងតាយើងសួរអត់ចង់និយាយហើយប៉ុន្តែដល់ពេលឥឡូវអត់ទេអ្នកធ្វើឥឡូវឃើញថាឲ្យទៅសួរគឺឆ្លើយហ្នឹងមិនដូចពីមុនទេពីមុនសួរអត់ចង់និយាយហើយយើងដឹងមិនគេហើយដល់ពេលហើយស្រាវជ្រាវចុះស្រាវជ្រាវឡើងឃើញថាអូគេថតវីដេអូតើប្រើមិចបានលឺតែពេលយើងស្រាប់តាក់តងទៅញ៉ាំមិចអាបូយ៉ាមិចអាមិចខ្មៅគេដាក់នៅកកអញ្ចឹងនោះហើយមានខ្សែប្រហែលជា6ម៉ែត្រកាលហ្នឹងថតដោតចូលក្នុងកុំព្យូទ័រយើងថតឲ្យធ្វើវីដេអូតាក់ទងមកការប្រឡងក្របខ័ណ្ឌពេទ្យហ្នឹងយើងវាយវាជា PowerPoint ធ្វើដូចវីដេអូរបស់ខ្ញុំអ្នកនរគ្នាចូលមកខាងដើមអញ្ចឹងធ្វើដំបូងអត់ល្អទេអត់មែនតើហើយធ្វើហើយយើងអាប់ឡូតបានចូលទៅក្នុង YouTube មួយអត់មានអ្នកមើលទៀតមួយខែពីរខែមានអ្នកមើលតែ30 view ជាងកាលហ្នឹងធ្វើយូរ channel ហ្នឹងអាđây channel ដែលខ្ញុំធ្វើដំបូងណាចំណាយពេលមួយឆ្នាំការខ្ញុំចាប់ផ្ដើមធ្វើវានៅខែ3ឆ្នាំ2017ដល់ពេលវា approve នៅថ្ងៃទី13ខែធ្នូឆ្នាំ2017ក្រោយពេលវា approve ហើយភ្លាមណាមួយថ្ងៃរកបានតែ1សេនទេជុំកាលហ្នឹងដល់កហ្មងមួយថ្ងៃ1សេនដល់ពេលមួយខែវាបានខ្លះ2សេនថា6សេនណាវាមិនមែន1សេនរហូតណាដល់ពេលសរុបមួយខែដំបូងហ្នឹងចូលដល់ខែ1ហ្នឹងថ្ងៃទី12វា
bia tờ lẹ lôi mà nó bán ta sâu cho 53 sen mà khai tao YouTube mình rồi luôn ấy phần tay can nó video vào nhóm không giờ với sai tầm 7 máu được copy ngày nữa miền nẹm mơ tạo pi rồi sai tầm dụ ấy giống mà ngày bị ai tung mà rồi mà phơi dụ mà rồi chiên giống á giống mà ngày mà rồi dụ chiên nó từ ban mà sen pi sen nè phần tay ai channel thay vào nhóm khơi thao vì can khoảng 3 mà ngày miền nẹm mơ một pon chiên ai cho pi pon này vì là giống vì ai tung ban bài chia mà là pi là đây giống bởi channel đặt nhóm pon dây nữa họ ban mà khai $30 hay bà channel nút họ ban mà khai $30 tí giống mà khai cô bị chật sập đài giống pi khai từ việc ảnh bạc mà đòn giống ban thao của bọn cả của YouTube mình xuống lên của bà này tặng kia phần tay hai tí bạn trong mặt bó bòn để xa tới chất dưỡng sờ lạnh vía cả nào dưỡng sờ lạnh vía chụp chơi chỉ mùi vía cứ tụ ban đi vào ngày như này đấy chụp chơi đặt nhóm tụ ban tẹt tâu cho mà channel cha nó cứ vía của bà men phần tay tẹt tông cho mùi channel mấy cứ nhom từ bài chật mình tên từ xa tại khi chập bắt đầu thưa viết tài dạ pp khai hay video được nhom thưa từ tại ban mà phơi chiến hình toàn ban 300 video thầm thấu này hay lấy chúng subscribe chấm chết khổ vậy hai giờ sáng cứ cầu vậy vì phố mà ngày nhóm ai thổ ban một phơi từ 30 subscribe cao là hổ đó hay chúng nuôi máu mà ngày họ ban ngày khác ban mà rồi máu ngày khác ban học sập màu việt tích học sập màu anh giống bài tông khai pi tông khai pi rồi có khai pi ngày thì 5 chiên ấy phải gì việc pro bao họ lối ngày này giống bây giờ net ở kia đài sẽ làm YouTube ai chui control channel khi nhóm có nào bị chập ban họ lối ở kia để mình mua tha channel số việc tụ tới được nhóm hai thằng đau mình nhé chẳng không video nó cứ ăn miệng ấy cứ mình đặt bắn tiện tông chỉ mũi nâng quanh hà để khi chụp chỉ mũi YouTube để khi thua được tập bóng á của bạn chẳng hay xong không net ở kia thua cào nó bài gì lấy của bạn được khi nhóm tí đây ủa thà lớn mình nè bền trơn bền tiệt tông cho mùi nó cà rồi YouTube nó trơn hay xong cái của bộ đây ba microphone kìm lụa trơn nè lớn ở của bãi hay bây giờ lớn bộ lối tiết được mẹ đôi ca muốn cro lối chẳng trong video nó cứ miên tập bản năng nè khi xong ốc côn sầm rạp ca tu sna video này hay bật chân chỉ miên chùm ngõ ấy ai comment su nâng cái video á nè hay bật chân gì dương nè từ lại YouTube được kia nhưng chui control này từ tạm bất channel nhóm ní việc thưa tại tôi cho mùi nông lòng cặp khăn pê mà tại trong chia chạy lấy từ rồi xa thì dương bạn chụp chơi hơi giống dương chơi ta chạy cái tư nè các đăng định mất phép nhau mấy có tầm xu nhóm tại tôi mùi nè cả thua YouTube nó có tầm xạ xu vì đặc biệt và cao channel cả đấy nó nhóm này nuông qua tới thua tới hay video bị ấy nó dương thua tới bạn chẳng video nó mình năng nè tầm ốc cuốn xong rạp ca tu sna video đi chạm chụp lên nơi video cao tiến đấy chẳng complete control channel sau khi tu tập trong phóng dùng nâng thưa video tiện tông cho mùi chùm này đăng ký tràn tiết nằm bày có đo chỉ bây giờ đoạn được ở kia chẳng xem sống ốc cuốn sống chung điệp lìa